ស្របពេលដែលកងទ័ពរុស្ស៊ីកំពុងតែមានព្រៀបសម្រុករុលចូលកាន់តែជ្រៅក្នុងតំបន់ខាគីវលោកវ្លូឌីមៀសេឡែនស្គីបានផ្ដល់បទសម្ភាសន៍ផ្ដាច់មុខមួយជូនទីភ្នាក់ងារព័ត៌មានបារាំង AFP នៅថ្ងៃសៅរ៍ទី18ឧសភាលោកសេឡែនស្គីបានលើកឡើងថានេះគឺជារលកវាយសម្រុកចូលលើកទី1របស់កងទ័ពរុស្ស៊ីដែលអាចនឹងមានរលកបន្តបន្តទៀតក្នុងពេលឆាប់ៗតែយ៉ាងណាលោកហ្សេឡែនស្គីបានអះអាងថាស្ថានភាពស្ថិតនៅក្នុងការគ្រប់គ្រងបានល្អពីសំណាក់កងទ័ពអ៊ុយក្រែនបើទោះបីជាលោកទទួលស្គាល់ថារុស្ស៊ីជាអ្នកមានប្រៀបមិនមែនអ៊ុយក្រែនទេនាពេលនេះលោកហ្សេឡែនស្គីបានបញ្ជាក់ថារុស្ស៊ីមានបំណងវាយយកទីក្រុងខាគីវតែទន្ទឹមនឹងនេះរុស្ស៊ីដឹងថាចង់វាយប្រយុទ្ធយកទីក្រុងខាគីវវាមិនមែនជារឿងងាយទេហើយរុស្ស៊ីក៏មិនចង់ឲ្យស្លាប់ទាហានរាប់លានអ្នកដើម្បីតែទីក្រុងមួយនេះដែរបន្ថែមពីនេះលោកហ្សេឡែនស្គីអះអាងថារុស្ស៊ីមិនមានកម្លាំងទ័ពគ្រប់គ្រាន់ដើម្បីសម្រុកវាយប្រហារចូលទៅរដ្ឋធានីគីវទីតក្កិននឹងសមត្ថភាពសពាវុធរបស់អ៊ុយក្រែនវិញលោកហ្សេឡែនស្គីបានទទួលស្គាល់ថាបច្ចុប្បន្ននេះសម្រាប់ការការពារផ្លូវអាកាសគឺអ៊ុយក្រែនមានលទ្ធភាពត្រឹមតែ 25% ប៉ុណ្ណោះដើម្បីការពារខ្លួនលោកបានអះអាងថាអ៊ុយក្រែនខ្វះប្រព័ន្ធខែលមីស៊ីលនិងត្រូវការយន្តហោះចម្បាំងទំនើបៗដូចជាប្រភេទ F-16 ដល់ទៅ 120-130 គ្រឿងឯណោះទើបអាចប្រយុទ្ធស្មើដៃនឹងរុស្ស៊ីបានចំណែកកម្លាំងកងទាហានវិញលោកហ្សេឡែនស្គីបានលើកឡើងថាលោកគ្មានជម្រើសទេក្រៅតែពីកែនប្រមូលកម្លាំងទាហានបំរុងបន្ថែមដើម្បីយកទៅបដូរឲ្យទាហានដែលឈរជើងនៅសមរភូមិយូខែមកហើយនោះអាចមានពេលសម្រាកត្រឡប់មកជួបជុំគ្រួសារបានខ្លះបន្ថែមពីនេះលោកហ្សេឡែនស្គីបានត្អូញត្អែថាការហាមឃាត់ពីបណ្ដាប្រទេសលោកខាងលិចមិនឲ្យអ៊ុយក្រែនយកគ្រឿងសពាវុធគេយកទៅវាយប្រហារក្នុងទឹកដីរុស្ស៊ីវាប្រៀបបីដូចជាការចងដៃអ៊ុយក្រែនកុំឲ្យវាយរុស្ស៊ីរុស្ស៊ីអាចមានសិទ្ធិវាយអ៊ុយក្រែនពីដីរុស្ស៊ីតែអ៊ុយក្រែនវិញគ្មានសិទ្ធិវាយទីតាំងទ័ពឃ្លាំងអាវុធនៅក្នុងទឹកដីរុស្ស៊ីទេនេះវាមានន័យថារុស្ស៊ីមានប្រៀបធំណាស់មកលើអ៊ុយក្រែនដោយឡែកតក្កិននឹងគំនិតផ្អាកការប្រយុទ្ធក្នុងអំឡុងពេលប្រកួតកីឡាអូឡាំពិកវិញដែលស្នើឡើងដោយលោកប្រធានាធិបតីម៉ាក្រុងលោកហ្សេឡែនស្គីបានលើកឡើងថាលោកបានប្រាប់ទៅលោកម៉ាក្រុងវិញហើយថាមិនមែនជាជំរើសល្អទេទី1យើងមិនអាចទុកចិត្តបានព្រោះពូទីនជាមនុស្សក្រលេកក្រឡុចទី2គឺពូទីននឹងមិនដកទ័ពថយទេហើយទី3គឺគ្មានអ្វីមកធានាថារុស្ស៊ីនឹងមិនវាយឆ្មក់ឬប្រមូលកម្លាំងទ័ពមកបន្ថែមក្នុងពេលដែលខាងអ៊ុយក្រែនខំផ្អាកការប្រយុទ្ធតែម្នាក់ឯងសម្រាប់លោកហ្សេឡែនស្គីជំរើសនេះគឺវាជាការចាញ់ស្នៀតសត្រូវនៅពេលអ្នកកាសែតសួរអំពីចិនលោកហ្សេឡែនស្គីបានលើកឡើងថានៅក្នុងការយល់ឃើញរបស់ថ្នាក់ដឹកនាំចិនបើរុស្ស៊ីចាញ់សង្គ្រាមនេះគឺមិនមែនមានន័យថាអ៊ុយក្រែនជាអ្នកឈ្នះទេតែគឺអាមេរិកនិងក្រុមប្រទេសលោកខាងលិចជាអ្នកឈ្នះលោកហ្សេឡែនស្គីបានបញ្ជាក់ថាហេតុដូច្នេះហើយបានជាលោកចង់ឲ្យចិនមានវត្តមានចូលរួមនៅក្នុងជំនួបកំពូលដើម្បីសន្តិភាពដែលនឹងត្រូវធ្វើនៅថ្ងៃទី 15-16 មិថុនាខាងមុខនៅប្រទេសស្វីសសូមបញ្ជាក់ថាចាប់ពីថ្ងៃទី10ឧសភាមករុស្ស៊ីបានបញ្ជូនទ័ពប្រមាណ 30,000 នាក់សម្រុកវាយរុលចូលតំបន់ខាគីវកងទ័ពរុស្ស៊ីបានអះអាងថាបានដណ្ដើមភូមិចំនួន12គិតត្រឹមថ្ងៃទី18ឧសភានេះអាញាធិបតេយ្យអ៊ុយក្រែនបានជម្លៀសមនុស្សប្រមាណ 10,000 នាក់ចេញពីទីតាំងដែលរងការវាយប្លោងគ្រាប់យ៉ាងដំណំពីកងទ័ពរុស្ស៊ី